ឈប់ជឿហើយផផងយីមានរឿងអីទៀតហើយព្រលឹងហើយចាធម្មតាទេណែបណ្ដាលគ្មានភ្លើងហើយមានផ្សែងនោះទេបងសា
នឹងស្ពាយាមមានយំទៀបលឺបងហៅមិនលឺអូនគេងត្រង់ណាបងគួរជួយហៅអូនពួនក្បែរគុំកាបងឡើងឡានខ្លាចិត្តបងគួរជួយស្រីបងត្រាប់តាមសัตว์ត្រដងមកបងគៀចនងដងដាំងក្នុងដីថាតាមបងគួចគួចសັບប្រាប់ត្រីសុំកែប្រណីចុះមកជួបបងប្រណីចុះមកជួបបងបងតើកាត់លៀងមានត្រូវសន្ទូងបែដងក្នុងទ្រូងអផងពេលផងកាត់មកថ្មនឹងចង់ជួបនោះល្អ
លៀនហើយបាយពួកទ្រូងឲ្យគ្នា
ស្វែងរកឯស្អីមកជប់ជីវ៉ាយរៀបរត់ឲ្យស្លាប់សម្រាប់ជាតិថ្មីរកអូនលោកស្រីមានអូននៅថ្ងៃបងកាន់បងថាមករស់វិញមែនរស់មូលរបស់គ្នាស្លាប់ទៀតក៏ពីអង្គទៀតរួមឈាមស្នេហាគ្រប់លក្ខណ៍លិស័យសូមឆ្លើយ
មាត់មកថ្លៃនេះជាគ្រីបាញ់ចប់សូមអូនឆ្លើយប្រញាប់ប្រញាប់ប្រាប់មកពីសិនស្មាក់មិនស្មាក់ក៏សូមស្រដីកុំអោយបងព្រួយរីករាយដោយសាស្រីមិនទាន់ឆ្លើយបងMy name is Rayna.
ៀន